បាទជម្រាបសួរបងប្អូនក្នុងបណ្ដា YouTube ទាំងអស់គ្នាបាទថ្ងៃនេះទៅសមុទ្រទេណាបងប្អូនទៅអ៊ូម៉ងតោះបងប្អូនទៅមើលខ្ញុំអ៊ូម៉ងទាំងអស់គ្នាតើបានឬមិនបានបាទថ្ងៃនេះធ្លាក់ខ្យល់ឬក៏ថាគេអ៊ូបានអញ្ចឹងចង់ទៅអ៊ូគេមួយថ្ងៃមើលតើបានឬមិនបានតោះបងប្អូនទៅអ៊ូជាមួយខ្ញុំទាំងអស់គ្នាតាមឆ្នេរសមុទ្របាទសប្បាយតាមឆ្នេរសមុទ្រហើយក៏យើងទៅអ៊ូម៉ងផងអីផងដើរកំសាន្តផងបាទតោះបងប្អូនទៅអ៊ូជាមួយខ្ញុំទាំងអស់គ្នាតើបានឬមិនបានបាទដល់សោ